បងខ្ញុំមកដល់ផ្ទះវិញហើយហើយបងឯងថៃហ្នឹងបាក់ចិត្តរឿងអី មិនបានដឹង ឲ្យតែញ៉ាំប៉មនឹងតែពិបាកចិត្តហើយមួយរយៈនេះបងរកចំណូលអត់សូវបានសោះឃើញគេការច្រើនដែរប៉ុន្តែអត់មានណាជួលភ្លេងបងមកចឹងគេថាបងយកថ្លៃពេកហើយច្រៀងប៉ុណ្ណឹងគេរកណាក៏បានដែរបងឯងច្រៀងព្រោះសឹងអីហ្នឹងហើយតែគេមកឲ្យតម្លៃអីគេនិយាយមិនក៏ត្រូវដែរចឹងឯងថ្ងៃហ្នឹងមិនដែរមិនបានមុខស្លក់ស្លក់ចឹងអូយខាងការងារខ្ញុំក៏ពិបាកដែរបងអើយបងឯងគិតមើលឡាមកការិយាល័យ20នាក់ជាងហើយម្នាក់ម្នាក់ប្រើខ្ញុំទៅឆុងកាហ្វេរាល់ម៉ោងពេលចុងក្រោយលទ្ធផលបានអត់ល្អនាំគ្នាមកឆ្លើយដាក់ខ្ញុំថាខ្ញុំនឹងអត់ខំធ្វើការឯងហើយថ្នាក់លើកាន់ជើងទៀតថ្នាក់លើក៏ម៉េះម៉េះហើយឥឡូវហ្នឹងមានបទល្មើសធំមួយដែលយើងត្រូវតែចាត់ការហើយខ្ញុំត្រូវតែចាប់ជនល្មើសឲ្យបានបើសិនជាចាប់អត់បានទេខ្ញុំនឹងត្រូវដេញចេញពីការងារអូបើអញ្ចឹងដដែលទេគេដេញចេញក៏បានដែរណែមកច្រៀងមួយបងវិញហើយអត់អីហូបទាំងអស់គ្នាទៅអាមែនតែខ្ញុំមានគំនិតមួយនៅកន្លែងធ្វើការខ្ញុំអត់មានអ្នកគេដឹងថាខ្ញុំមានបងប្អូនភ្លោះទេខ្ញុំចង់ឲ្យបងទៅធ្វើការជំនួសខ្ញុំតែសារបងក្លាហានជាងខ្ញុំហើយបងអត់ដែរឲ្យគេធ្វើបាបដូចខ្ញុំទេ អត់អើយអត់អត់ បងអត់អាណិតខ្ញុំទេ អូយអាណិតវាអាណិតទេតែបងអត់ចេះទេអាខាងហ្នឹងនោះ អីចាំខ្ញុំបញ្យល់ប្រាប់គ្រប់យ៉ាងនៅក្នុងការិយាល័យខ្ញុំឲ្យបងយល់ណាបងណាណា អត់អត់អត់ សុំវ អត់ ទៅខ្ញុំធ្វើការងារផ្ទះឲ្យទាំងអស់បោកអាវបោះផ្ទះហើយ អត់ហ៎អញ្ចឹងក៏បាន ធៀមហើយនៅរួចហើយចាំស្ដាប់ថ្ងៃស្អែកបាយដើរទៅដល់ចូលពីច្រកទ្វារធំទៅច្រកទ្វារធំបត់ស្ដាំទូទី2ហ្នឹងការិយាល័យរបស់ខ្ញុំតបមកបត់ឆ្វេង ស្ដាំ អបត់ស្ដាំបត់ស្ដាំមកពី10គត់ដល់ពី10កន្លះបាយថ្ងៃត្រង់ងាប់ហើយតែកន្លះម៉ោងហើយបន្ទាប់មកម៉ោង2គេមានការប្រជុំជាមួយថ្នាក់លើនិយាយពីបទល្មើសនឹងទាំងអស់សារឡើងវិញហើយគេនិយាយអីបងឯងចេះកត់ទាំងអស់មកយល់យល់យល់នៅកន្លែងធ្វើការខ្ញុំជាមនុស្សម្នាក់ដែល slow អត់សូវចេះនិយាយអីគេថាអីក៏ខ្ញុំអត់មាត់ដែរអូចឹងតើបានគេធ្វើបាបអូយអាគ្នាធ្លាប់តែពាក់អាវប៉ាក់ហូលប្រមួងនេះឥឡូវមកឲ្យពាក់ស្អីចឹងឯងហើយនៅបងអូយចិត្តហើយហីអាដល់មែនតាចេញហើយត្រូវតម្លាក់សក់ឲ្យដូចខ្ញុំ អត់ទេ មក អូ អូកដុំឆាយមិនដែរមិនបានមកដូចឯងម៉េះចុះប្រប្រាប់ថាភ្លោះឲ្យមកឲ្យដូចគ្នាមិនមកឲ្យមកឡើងដូចគ្នាណែបងកបោបអើហើយចាំគ្រប់ព័ត៌មានអស់នៅអឺចាំខ្លះភ្លេចខ្លះប៉ុន្តែបងសេក្នុងសភៅអស់ហើយធ្វើឲ្យបានល្អណាស់កុំភ័យអូអត់ភ័យអត់ភ័យអូកុំភ្លេចបោកអាវចាដឹងហើយបងទៅហើយទៅត្រង់បត់ស្ដាំទូលេខ2នេះ អានីតា ចា ទៅឆុងកាហ្វេបងតិចមើល ហ្នឹងហើយខ្ញុំក៏ចង់បានដែរហ្នឹងហើយឆុងឲ្យខ្ញុំមួយផង ហ្នឹងហើយយកមួយដែរមើល អឺអត់ទេថ្ងៃហ្នឹងខ្ញុំអត់មានពេលទេចាមានកិច្ចការច្រើន ចិត្ត ហ្នឹង ក្រក់ ចា ចិត្តក្រក់ អរគុណច្រើនចាអាណាផកកាហ្វេស្មាន ពួកយើងដល់ម៉ោងចូលប្រជុំហើយ លោកឲ្យលោកភ័យហ่ะ ចាឥឡូវហ្នឹងយើងមានបទល្មើសធំមួយអ្វីដែលយើងដឹងគឺជនសង្ស័យមានឈ្មោះថាសាក់អាយុ22ឆ្នាំនីតាមានកំណត់អីដែរនីតានីតា អូអឺសុំទោសសុំទោសអឺខ្ញុំគិតថាដោយសារតែយើងអត់ទាន់ស្គាល់អត្តសញ្ញាណរបស់ជនសង្ស័យច្បាស់អញ្ចឹងជំហានដំបូងយើងត្រូវតែមានអ្នកណាម្នាក់ដើម្បីបន្លំខ្លួនចូលទៅជិតជនសង្ស័យដើម្បីស៊ើបឲ្យបានច្បាស់ជាងនឹង ចាអញ្ចឹងដោយសារយប់ហ្នឹងជនសង្ស័យនឹងទៅលេងនៅក្លឹបកំសាន្តមួយអញ្ចឹងនីតាត្រូវតែជាអ្នកបន្លំខ្លួនចូលទៅជិតគាត់ ចាខ្ញុំហ្នឹង ហ្នឹងហើយ ចូលក្លឹប ហ្នឹងហើយ អើយនីតាអើយនីតាណែល្ងាចហ្នឹងហែងត្រូវទៅនេះក្លឹបកំសាន្តនេះគេអឺថៃហ្នឹង បងខ្ញុំប្រហែលពលចំណៃពីម្សិលមិញហើយបង ឯងមានលេបថ្នាំលេបអីនៅ លេបហើយហើយបង នេះចប់បដ ாய் នេះល្ងាចហ្នឹងហែងត្រូវទៅស្អីគេក្លឹបនេះទៅ បងឯងទៅជំនួសខ្ញុំតិចទៅ អូយបងវាមិនដែរចូលក្លឹបចូលអីហ្នឹងផងហ្នឹង ចុះធ្វើម៉េចបើខ្ញុំឈឺចឹងហ៎បងនីតាទទួលពួកយើងបានទេ ទទួលបានទទួលបាន បើស្ដាប់ពួកយើងលឺច្បាស់សូមវាយក្បាលជាសញ្ញាមួយមកគោលដៅមកដល់ហើយនីតាត្រៀម ហ៎មកដល់ហើយ មើលទៅច្រកទ្វារចូលមានឃើញមនុស្សប្រុសម្នាក់ដើរចូលមកអត់ ឃើញទេអត់ឃើញទេ ស្ដាប់នឹងមើលឃើញ អេអ្នកនាង ចា សុំលេខទូរស័ព្ទមួយមកអី អេអត់ទេគេពងធ្វើការនេះអូយស្ទាវសម័យនេះតែអ្នកហត់តុកកុំលើកលែងដែរ នីតាប្រយ័ត្នម្នាក់មិញហ្នឹងគឺជាគោលដៅរបស់យើងហើយ អូយមិញសុំលេខទូរស័ព្ទគេមែនអូសុំទោសណាមិញធ្វើការហត់ពេកហ្នឹងណាចង់បានប្រព័ន្ធអីគេដែរខ្ញុំមាន012 015 016 បាទមួយណាក៏បានដែរ សុំសួរមួយមើលឈ្មោះគេដែរព្រោះស្អាត បាទឈ្មោះសាក់ អូសាក់អូឈ្មោះព្រោះទៀតហើយផ្ទះនៅម្ដុំណាដែរ អូសុំចាំផ្លែតខ្ញុំទទួលទូរស័ព្ទសិនណាបាទខ្ញុំទៅដល់ហើយបាទ អូ សុំទោសខ្ញុំមានការប្រញាប់តិចខ្ញុំត្រូវទៅហើយណា ណាប្រញាប់ទៅលឿនមែនអត់នៅរំអីសិនណា ចាំថ្ងៃក្រោយចុះអត់អីទេជួបគ្នាថ្ងៃក្រោយណា អូអាផ្លាត់បាត់ហ่ะហើយនេះតាមមកជួបខ្ញុំភ្លាមអញ្ជើញចូលសួស្តីមេ គួរតែដឹងឯណោះថាខ្ញុំហៅមកទាំងយប់មានកាយមិនបានធ្វើការប៉ុណ្ណឹងឲ្យភ្លាត់ដែរ តាមពិតខ្ញុំចូលទៅចិត្តគាត់បានហើយប៉ុន្តែគាត់ត្រូវប្រញាប់ចេញទៅ ហើយមិនបានមិនសុំគេទៅជាមួយខែងគោលដៅយើងចង់ចូលចិត្តជនសង្ស័យមិនចឹងហ៎ ប៉ុន្តែបើយើងសុំគេទៅតាមគេមិនសង្ស័យ អាបើសុំឲ្យគេអត់ព្រមចាំគិតទៀតបើអត់សុំផងមិនបានដឹងគេសង្ស័យមិនបានធ្វើការលេងសើចម៉េះ តែអត់អីទេមេខ្ញុំសន្យាថាលើកក្រោយខ្ញុំនឹង លើកក្រោយមិនបានដឹងថាមានលើកក្រោយទៀតបើប្លែងបាត់ឯងចុះបើគេដឹងធ្វើម៉េចទៅអាឆ្លើយមើលនីតាចង់ឈប់ពីការងារខ្លាំងហ៎ អឺ កុំភ័យឲ្យទៅធ្វើការអញ្ចឹងខ្ញុំប្រឈប់អត់ចាំយូរទេថ្នាក់លើប្រាប់ខ្ញុំថាដាច់ខាតបើបានចូលចិត្តជនសង្ស័យហើយកុំឲ្យប្រឡែងឲ្យសោះឥឡូវឲ្យខ្ញុំប្រាប់ថ្នាក់លើថាម៉េច ខ្ញុំសុំវល់ណាមេណាទុកឱកាសឲ្យខ្ញុំម្ដងទៀតទៅ អញ្ជើញចេញចុះ នីតាបងមកដល់ផ្ទះវិញហ៎អូនមកចៃស្រួលខ្លួនវិញនៅគ្រាន់បើតិចឯងបងប៉ុន្តែនៅតែឈឺក្បាលអត់អីល្អអញ្ចឹងសម្រាប់បានច្រើនណាស់ណាចាំឯងធ្វើការបានសម្រេចអត់អត់ទេហើយមេអនឯងប្រហែលខឹងខ្លាំងណាគាត់តែប៉ុណ្្នឹងបងអើយណាគេទេមកទាំងយប់អាឡូជំរាបសួរនីតាសាក់ម្នាក់ឈ្មោះសាក់នឹងទេមកទទួលលើអាឡូសាក់ចាចាំបានតាគេហៅញ៉ាំបាយពេលល្ងាចទៅចាចឹងក៏បានដែរធ្វើមកយើបើឯងចាំស្ដាប់តាមខ្ញុំយើងបានតាក់ទងកម្លាំងសមត្ថកិច្ចហើយហើយពួកគាត់នឹងចូលទៅឆែកឆេរពេលដែលបងឯងកំពុងញ៉ាំអីជាមួយនឹងសាក់នឹងហើយដើម្បីការពារសុវត្ថិភាពបងឯងខ្ញុំបានឲ្យថ្នាំសណ្ដំបងឯងនៅក្នុងក្រដាសហ្នឹងណាហើយបងឯងត្រូវដាក់នៅក្នុងភេសជ្ជៈរបស់គេហើយពេលគេស្លាប់បងឯងត្រូវរត់ចេញភ្លាមណាអាសួស្ដីសាក់ បាទសួស្តីថ្ងៃនេះនីកាស្អាតណាស់ អរគុណច្រើនឈប់មិញសាក់ហៅខ្ញុំថាម៉េច នីកា មិនស្គាល់ឈ្មោះខ្ញុំ នីកានៅចាំខ្ញុំបានទេ យើងធ្លាប់ស្គាល់គ្នាហ៎ បាទនីកាចាំរបស់នេះបានអត់ អឺអឺខ្សែចង់សក់ខ្ញុំពីទូចតា នីកាចាំបានមែនណា សាក់នេះសាក់មែនមែនណា បាទនីកាចាំខ្ញុំបាននៅ ច្បាស់ណាស់ជានិយាយចឹងអ៊ំប្រុសអ៊ំស្រីគាត់សុខសប្បាយអត់ ហឹមគាត់បានចែកឋានទៅអស់ហើយ ហ៎ ពួកគាត់ទៅចោលខ្ញុំតាំងពីខ្ញុំអាយុ10ឆ្នាំម្ល៉េះ អញ្ចឹងសាក់នៅម្នាក់ឯងរហូតមក បាទចុះនិយាយចឹងនីកានៅមានអញ្ជៀនខ្ញុំអត់ នឹងមានតាអញ្ជៀននឹងខ្ញុំទុកជាប់រហូត នីកាចាំហ៎យើងធ្លាប់សន្យាថាពេលធំឡើងយើងនឹងរៀបការមួយគ្នាហើយខ្ញុំតែងតែសង្ឃឹមថាថ្ងៃណាមួយខ្ញុំនឹងបានជួបនីកាហើយពួកយើងនឹងបំពេញពាក្យសន្យាហ្នឹងនីកាដឹងទេគ្រាន់តែជួបនីកាភ្លាមខ្ញុំចំណាំកែវភ្នែករបស់នីកាបានណាខ្ញុំសន្យាថាខ្ញុំនឹងមើលថែនីកាឲ្យបានល្អហើយពួកយើងនឹងរស់នៅជាមួយគ្នារហូតទៅ សាក់កុំផឹកសាក់ បងសាក់នឹងពិតជាជនល្មើសមែនប៉ូលីសប្រមូលផុសតាងបានអស់ហើយបែរប្រញាប់ចេញមកយើងធ្វើបានសម្រេចហើយបងដល់ពេលយើងបកគលជនល្មើសឲ្យខាងប៉ូលីសហើយព័ត៌មានទាន់ហេតុការណ៍ជនល្មើសដែលនៅពីក្រោយការរកស៊ីខុសច្បាប់ត្រូវបានចាប់ខ្លួនហើយនៅវេលាម៉ោង6ព្រឹកនេះជនល្មើសមានឈ្មោះថាសុកច័ន្ទស័ក្តិមានអាយុ22ឆ្នាំក្រុមសមត្ថកិច្ចដែលធ្វើការយ៉ាងសកម្មក្នុងរឿងនេះត្រូវបានដឹកនាំដោយប៉ូលីសមានឈ្មោះថានីតាដែលកំពុងតែទទួលបាននូវការកោតសរសើរពីមហាជនរួមទាំងស្ថាប័នប៉ូលីសផងដែរអូខ្ញុំមកដល់ផ្ទះវិញហើយអូបងឯងដឹងទេខ្ញុំបានឡើងតំណែងហើយអ្នកនៅធ្វើការមួយខ្ញុំហ្នឹងគេលែងមើលងាយខ្ញុំហើយអូអញ្ចឹងអូហើយបងឯងដឹងទេអ្នកដែលខ្ញុំស្គាល់ប្រហែល4 5នាក់គេចង់ជួលភ្លេងការបងឯងចឹងបងមានចំណូលទៀតអីចឹងយេតែមិនបងឯងញ៉ាំប៉មចឹងបាក់ចិត្តរឿងអីមែនអូនឯងចាំពូសំមីងសៅអត់ពូសំមីងសៅអអ្នកចិត្តខាងយើងតាំងយើងនៅទូចនោះហ្នឹងសាក់ហ្នឹងជាកូនរបស់ពួកគាត់ហ្នឹងហើយអាសាក់ជនល្មើសហ្នឹងប៉ុន្តែមិនបានបងឯងអត់ប្រាប់ខ្ញុំថៃបានបងត្រូវប្រាប់បើប្រាប់ទៅអូនឯងអាណិតបងបន្ទាប់មកបង្កើតផុសតាងប្រឡំផុសតាងថាសាក់មិនមែនជាជនល្មើសទេដើម្បីឲ្យបាននៅមួយបងពេលដឹងរឿងទាំងអស់ភ្លាមបងតក់ស្លុតខ្លាំងមែនតើតែក្រោយមកបងគិតថាចុះបើបងបាននៅជាមួយមនុស្សដែលបងស្រឡាញ់ជាមនុស្សដែលបងតាមរកយូរមកហើយ។ ប៉ុន្តែសង្គមជាតិដែលបងរស់នៅក្លាយជាសង្គមដែលកខ្វក់ពោរពេញទៅដោយទង្វើទុច្ចរិតបងអត់ចង់អាត្មានិយមបែបហ្នឹងទេបងចង់ធ្វើការងារដែលសុចរិតទោះជាបានតិចក៏ដោយច្រើនក៏ដោយតែបងអត់ចង់ធ្វើជាលោកស្រីដែលដើរជាន់លើកំណត់ទុកអ្នកដទៃទេបងស្រីខ្ញុំប្រកែដល់ហើយ។